យើងឃើញពីបញ្ហាសង្គមយើងឃើញពីអតិពលនេះអ្នកសារព័ត៌មានថាតើយើងអាចធ្វើអីបានខ្លះដើម្បីសង្គមជាតិចឹងខ្ញុំគិតថាចាប់អាជីពជាអ្នកសារព័ត៌មានគឺវាជារឿងមួយសំខាន់ហើយវាជាឆន្ទៈវាគឺជាការងារដែលខ្ញុំស្រឡាញ់ផងអាចជួយបានច្រើនទៅអ្នកពពណ៌នានាជាពិសេសពលរដ្ឋដែលគាត់គ្មានសំឡេងគាត់ដែលគ្មានអំណាចចឹងយើងអាចជួយនាំសាររបស់ពួកគាត់ទៅអ្នកពពណ៌អ្នកសារព័ត៌មាននៅពេលដែលមានការយាយីក្រោមរូបភាពផ្សេងផ្សេងគាត់ប្រកាសជាគេហៅផ្លូវចិត្តគ្រាន់តែផ្លូវបញ្ហាផ្លូវចិត្តនឹងវាអាចវិវត្តទៅធ្ងន់ធ្ងរប៉ុន្តែយើងអត់ដឹងឯងសំខាន់លើខ្លួនយើងអញ្ចឹងហើយមួយទៀតក៏វាជាគំរូមិនល្អដែរបងនៅពេលដែលបញ្ហាទាំងអស់នឹងវាកើតឡើងទៅលើអ្នកសារព័ត៌មានមិនថាផ្ទាល់ក្តីមិនថាតាមរយៈការគេហៅ bully ឬក៏ការគំរាមកំហែងតាមប្រព័ន្ធ online ក្តីអានឹងវាអាចជារូបភាពអាក្រក់មួយសម្រាប់អ្នកជំនាន់ក្រោយឬក៏អ្នករលកក្រោយដែលគាត់ចង់ចាប់អាជីពជាអ្នកសារព័ត៌មានគាត់គិតថាអូជំនាញហ្នឹងគ្រោះថ្នាក់ប្រឈមអីចឹងវាអាធនធានឬក៏អ្នកជំនាន់ក្រោយហ្នឹងគាត់អត់សូវចង់មកម៉ានទេអញ្ចឹងខ្ញុំគាត់ថាវាគួរតែត្រូវបានលើកដំកើងបើកឲ្យវាមានបរិយាកាសកលុំតលាជាងហ្នឹងហើយឲ្យតម្លៃគ្នាខ្ញុំគាត់ថាការឲ្យតម្លៃគ្នាឲ្យយល់ពីសិទ្ធិពីខាងខ្លួនគឺល្អយុវជនគាត់ឈឺឆ្អែលរឿងបញ្ហាសំរាមយុវជនគាត់ឈឺឆ្អែលជាមួយនឹងបញ្ហាធនធានធម្មជាតិប៉ុន្តែធនធានយុវជនបែបហ្នឹងសួរថាមានប្រមាណតែមានយុវជនឯណាទៀតដែលគាត់ហ៊ានលើកបញ្ហាគាត់ហ៊ានចូលរួមជាមួយនឹងការរីកគុណដើម្បីស្ថាបនាដើម្បីឲ្យសង្គមជាតិយើងបានរីកចម្រើនអញ្ចឹងគួរតែត្រូវបានលើកទឹកចិត្តពួកគាត់ពីព្រោះមិនងាយមានទេដែលយុវជនឬក៏ទាំងអស់នឹងដែលគាត់ហ៊ានក្លាហានជាពិសេសអ្នកសារព័ត៌មានក៏អញ្ចឹងដែរមិនងាយមានទេអ្នកសារព័ត៌មានដែលគាត់ហ៊ានរៀបការពិតគាត់ហ៊ានចុះទៅយកលះគេហៅថាលះបង់កម្លាំងកាយចិត្តនៅក្នុងការផ្ដល់ដំណឹងទៅដល់ប្រជាពលរដ្ឋជាពិសេសគឺថ្នាក់ដឹកនាំនានាអញ្ចឹងណាបងស្រីភាពសាព័ត៌មានប្របីជាកសិករនៃពជាថាបតាយីជាជំនះព្រះរីក្រ